តើកម្ពុជាយើងមានសក្តានុពលអ្វីក្នុងការនាំសេដ្ឋកិច្ចកម្ពុជាឲ្យខ្លាយទៅជាប្រទេសដែលមានចំណុចខ្ពស់នៅក្នុងឆ្នាំ2050ចា៎សក្តានុពលរបស់កម្ពុជាគឺសន្តិភាពបើគ្មានសន្តិភាពអ្នករស់ទីទាំងអស់មិនអាចធ្វើអាជីវកម្មបានទេអញ្ចឹងអ្នកគំនិតថាបើណាក់កើតសម័យសង្គ្រាមរត់ក្រាបរត់ក្រាបគេចប្រភិមផ្ទះតើអ្នកបកអាជីវកម្មកើតទេបាទអញ្ចឹងហើយការរក្សាសន្តិភាពគឺជាមូលដ្ឋានសំខាន់បញ្ហានៅកាសាដែលយើងឃើញបច្ចុប្បន្នគឺមហាវេទនី បាទយើងធ្លាប់ឆ្លងកាត់ចំនួនខ្ញុំក៏ធ្លាប់ឆ្លងកាត់ពីសម័យសង្គ្រាមបាទរថក្រាបពួនដូចគ្នាការឆ្លងកាត់ទាំងអស់នេះគឺធ្វើឲ្យយើងមានបទពិសោធន៍ហើយថាសង្គ្រាមมันអាចធ្វើឲ្យយើងមានប្រក្រតីណោលទេសម័យអង្ក្រៃអង្គរដួរលំដោយសារតែសង្គ្រាមឆ្លៀនពៀនរបស់ប្រទេសថៃនិងប្រទេសវៀតណាមបាទបោះដាក់វាយចូលអាណាចាក់អង្គរបាទចុងក្រោយគឺពលរដ្ឋយើងឡើងបានធ្វើស្រែឡើងបានធ្វើចម្ការបាទរថចេញពីភូមិដែល កត្តាទាំងនេះគឺយើងមិនអាចកសាងសេដ្ឋកិច្ចបានទេអញ្ចឹងមូលដ្ឋានសំខាន់ដែលខ្ញុំវាយតម្លៃទី1គឺការកសាងសន្តិភាពដែលយើងឃើញកន្លងមកនេះសន្តិភាពយើងនៅមានស្ថិរភាពទាំងនយោបាយទាំងសេដ្ឋកិច្ចកត្តាទី2គឺការបើកចំហគោលនយោបាយចម្រុះ poor ការបើកចំហគោលនយោបាយចម្រុះ poor រាជរដ្ឋាភិបាលប្រកាសហើយនៅក្នុងរដ្ឋធម្មនុញ្ញក៏ប្រកាសដែរមិនយកអ្នកណាមួយជាបកសម្ព័ន្ធរបស់យើងទេបាទអញ្ចឹងការបើកគោលនយោបាយចម្រុះ poor គឺវាគូផ្សំជាមួយនឹងគេហៅថាពហុ ពីនយោបាយបច្ចុប្បន្ននេះដែលធ្វើឲ្យយើងចូលទៅក្នុងសកលភាវឧស្សាហកម្មបាទយើងមានមិត្តជាច្រើនយើងមានទីផ្សារជាច្រើនយើងចូលទៅក្នុងតំបន់អសិបយើងចូលក្នុងអាស៊ានយើងចូល WTO បាទយើងមានទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកជាមួយអឺរ៉ុបជាមួយចិនជាមួយរុស្ស៊ីទាំងអស់អញ្ចឹងការរួមចូលក្នុងទីផ្សារទាំងអស់នេះគឺជាយុទ្ធសាស្ត្រមួយដ៏ល្អនេះគឺជាកត្តាទី2ដែលខ្ញុំមិនเคยកត្តាទី3ចាញ់ពីខ្លួនឯងបាញ់យើងបាននិយាយពីរឿងខាងក្រៅកត្តាទី3គឺចាញ់ពីខ្លួនឯងការត្រៀមខ្លួន អ៊ីចឹងការត្រៀមខ្លួនរបស់យើងគឺក្នុងដំណាក់កាល5ឆ្នាំដំឡើងនៃរាជរដ្ឋាភិបាលនីតិកាលទី7នៃរាជរដ្ឋាភិបាលនេះគឺចាប់ផ្ដើមចេញពីការពង្រឹងវិស័យអប់រំនិងមូលធនមនុស្សបាទវិស័យអប់រំនិងមូលធនមនុស្សគូផ្សំនេះសម្រាប់រយៈពេលវែងសម្រាប់រយៈពេលខ្លីគឺការបដិធម្មតាវិទ្យាជីវៈ1054000អ្នកអញ្ចឹងយើងមើលការកែតម្រង់មូលធនមនុស្សពីកុមារតូចចេញពីបច្ចុប្បន្ននេះតម្រូវគាត់ចាប់ការសិក្សា12ឆ្នាំទៀត ចា៎12ឆ្នាំទៀតអញ្ចឹងមានន័យថាយើងត្រូវការ3អាណត្តិទៀត3អាណត្តិទៀតគឺ12 + 15ឆ្នាំយើង2025 + 15 2040នេះអញ្ចឹង2050កម្លាំងធនធានរបស់យើងនឹងក្លាយទៅជាមូលធនបញ្ញាញាណបាទដែលយើងរៀបចំពីបច្ចុប្បន្ននេះទៅទៅមូលធនបញ្ញាញាណមានរយៈពេល10ឆ្នាំសម្រាប់បង្កើតចំនួនជាតិបាទបន្តមកកម្លាំងពលកម្មគណៈកម្មការរបស់យើងដែលក compung តែទទួលការបដំប្រដាល់ជីវៈ លើកនេះអាណត្តិនេះ5លាន5000000ណេអញ្ចឹងអាណត្តិក្រោយគាត់នឹងអាចពង្រីកឡើងពីលានណេ3លានណេបាទអញ្ចឹងចំនួននៃកម្លាំងពលកម្មជំនាញនឹងមានសមតុល្យឡើងកាលណាចម្លងពលកម្មជំនាញមានសមតុល្យឡើងវិនិយោគនឹងហូរចូលមកបាទជាចលករជំរុញផលិតកាលណាយើងគ្មានផលិតភាពបាទអ្នកប្រាក់ឈ្នួលពលកម្មទៀបមែនក៏តែអ្នកវិនិយោគគេមិនមកទេព្រោះអ្នកវិនិយោគគេគាស់ថាគេចាយ1ដុល្លារលើប្រាក់ខែឲ្យកម្មករយើងតែផលិតលុយឲ្យគេវិញបានប៉ុណ្ណោះចា៎បាទបើគេឧទាហរណ៍ថាខ្ញុំ នៅអាមេរិកប្រាក់ខែគេ1000ដុល្លារគេឲ្យកម្មករ1000ដុល្លារតែកម្មករផលិតឲ្យគេវិញបាន10000ដុល្លារតែកម្មករយើងបើយើងឲ្យ1000ដុល្លារផលិតឲ្យគេវិញបានតែ200ដុល្លារគេមិនមកយើងទេយើងផលិតឲ្យគេបាន1000ក៏គេអាចមកដែរព្រោះគេធ្វើផលធៀបបាទអញ្ចឹងផលធៀប1ដុល្លារដាក់ចូលឲ្យកម្មករចេញ5ដុល្លារវិញសម្រាប់ business អានោះគេហៅថាផលិតភាពក្នុងមួយម៉ោងពលកម្មដល់មកដល់យើងយើងដាក់ផលិតភាពនឹងទៀបបាទយើងធ្វើការយើងអាចមានការខិតខំប្រឹងប្រែង យើងបើកប្រាក់ខែបានថ្ងៃហ្នឹងយើងឈប់5ថ្ងៃបានមកធ្វើការទៀតកន្លែងហ្នឹងឯងដែលធ្វើឲ្យនេះយើងអត់មានប្រសិទ្ធភាពយើងធ្វើការបច្ចុប្បន្នធ្វើការជាមួយ Facebook យើងតែមើលក្រុមហ៊ុនទាំងអស់បុគ្គលិកតាមកន្លែងនេះនីមួយចំនួនធំគឺធ្វើការបណ្តើកបើក Facebook បណ្តើកតើមានប្រសិទ្ធភាពការងារអត់អាហ្នឹងដែលយើងត្រូវកាយតម្រង់ខ្លួនឯងដែរអញ្ចឹងមិនមែនបន្តុះតែរដ្ឋថាភិបាលទេសូម្បីតែពលរដ្ឋខ្លួនឯងក៏គួករិលេចមើលខ្លួនឯងឆ្លុះកញ្ចក់មើលខ្លួនឯងណាថាតើគួរកាយតម្រង់ខ្លួនឯងបែប បាទបើយើងគេងដល់ម៉ោងល្ងាចឡើងយើងផឹកដល់ម៉ោង10យប់ភ្លឺឡើងយើងគេងដល់ម៉ោង9ភ្លឺបានងើបមកធ្វើការតាយើងធ្វើការកើតទេចាបាទបាទព្រោះកម្លាំងផលិតភាពមួយម៉ោងមានតម្លៃពេលវេលាមានតម្លៃមួយម៉ោងធ្វើឲ្យអ្នកបានចំនួនហ្នឹងបើអ្នកដេកមួយម៉ោងស្មារនឹងដុតលុយចោលអស់មួយម៉ោងដូច្នេះខ្ញុំនៅតែជឿថា2050នឹងមានកំណើនតាមរយៈការជំរុញប្រព័ន្ធអប់រំនេះឯងនឹងការបដិសម្អាងវិជាជីវៈជំនាញបាទ